អានេះលឺធូរប៉ុនគុណភាពវាខ្លាំងហ្មងបាញ់ចេញហ្មងពីមុន5ម៉ោងដល់3ម៉ោងខែ8ខែ9ចាប់ដើមធ្វើទៀតព្រោះទៀតព្រោះបាញ់ដល់8គ្រាប់ទៀតបាទម៉ាស៊ីនសិនបាញ់ឆ្នាំមួយម៉ាស៊ីនបាញ់ពូជមួយពួកគ្នាខ្ញុំមកបាញ់ហ្នឹងពេលនេះវាឲ្យលោកសាក់បាញ់បាញ់ធូររបស់ខ្ញុំមុនរបស់ខ្ញុំមុនឆ្នប់វាស្ទើបាញ់ទៅចេញមិញហើយដល់អានេះមានណាគាត់រហូតបន្តិចធូរម៉ាស៊ីនមកបាញ់នឹងផ្សាយល្អវាតឹងណាបាទអាមុនវាប៉ើទៅរហូតក្រាទៅដូចអត់មានចេញឲ្យយើងនេះសិនហ្មងធូរទៅហ្នឹងយើងតឹងតឹងទៅផ្សាយទឹកមិនដល់នេះរហូតមកមកផ្សាយទឹកល្អដែរមើលទៅវាធូរហើយដៃវាស្រាដៃទៀតអត់មានចុកដៃពួកខ្ញុំបាញ់សិលមិញខ្ញុំចាក់មកពេញហ្នឹងមកបាញ់20ធុង25ធុងអស់ទឹកមិនអស់ប្រេងសាំបន្តិចវាចឹងមកកើនលុយយើងណែអាប៉ាមុនកន្លះលីត្របាញ់តែ20ធុងអស់បាត់ទេតែបាញ់ហើយមួយហាត់ហ្នឹងបាញ់អស់ចង់ដល់កន្លះកន្លះលីត្រជាងអស់បាត់ទេពីមុន5ម៉ោងដល់3ម៉ោងហើយបាត់ទេហីអាហ្នឹងហើយចង់និយាយជាប់ថ្ងៃតាណាទេវាកែហាធុងវាកែហាអ្នកបាញ់ពួកខ្ញុំហ្នឹងពួកអ្នកដែរបានប្រើគេថាជួយមិនធុងងាយធុងនេះចង់និយាយថាវាចំណេញពេលសាំងហើយវាធូរធូរជាងមុនសំខាន់អាមុនវាលឺលឺខ្លាំងអានេះលឺធូរប៉ុនគុណភាពវាខ្លាំងហ្មងបាញ់ចេញហ្មងអាអាសេរីចាស់វិញសងងាងរហូតហើយចេញចេញអាឡែងទឹកវាចេញស្ទើអានេះស្ងាត់ចេញគុណភាពវាខ្លាំងស្រាលហ្មងបាញ់ទៅវាហូរមុំមុំក៏ទឹកវាចេញខ្លាំងហើយដៃឆ្នប់ស្រាលជាងអាចាស់ទៀតធូរចង់និយាយថាខ្ញុំដើរទៅវាដៃយើងវាធូរកម្លាំងវាអត់មាននេះវាអត់មានធ្ងន់ដូចអាសេរីចាស់តែធុងវាស្រួលប្រើហើយអញពេលសាំងហើយវាធូរធូរជាងមុន។